តសនាគជនជាទីគោរពនៅថ្ងៃប្រហស្សប្តានេះក្រមនត្រីវេណេស៊ុយអេឡាបានឲ្យដឹងថាចំនួនមនុស្សស្លាប់ដេសាទៅហេតការណ៍រអិលបាក់ដីនៅវេណេស៊ុយអេឡាបានកើនឡើងដល់50នាក់នេះបតាមការចិញ្ចែងផ្សាយដោយទីប្រឹក្សាព័ត៌មាន AFP នាថ្ងៃទី14ខែតុលាឆ្នាំ2022 ក្រមមន្ត្រីវេណេស៊ុយឡាបាននិយាយនៅថ្ងៃប្រហស្សបដានេះថាចំនួនអ្នកស្លាប់បានកើនដល់50អ្នកហើយក្រោយគ្រោះរអិលបាក់ដីដក់អក្រក្របំផុតមួយបានវាយប្រហារលើក្រុងមួយកន្លែងនៅក្បែររដ្ឋនីការកានេះបយើងតាមការចចផ្ឆាយដែលទីភ្នាក់ងារសអាប៉ាដាមីន AEP នៅថ្ងៃសុក្រទី14ខែតុលាឆ្នាំ2022ភ្លៀងធ្លាក់ខ្លាំងមិនធ្លាប់មានកាលពីថ្ងៃសៅរ៍សប្តាហ៍មុនបានបង្កឲ្យជនលិចទន្លេធំធំនៅក្នុងក្រុងឡាសទេរេសជាទីដែលមនុស្សប្រហែល50000អ្នកបានតាំងទី នៅលើតំបន់ភ្នំកបៃទីក្រុងការកាព្យុះភ្លៀងនោះបង្កឡើងដោយបាតុភូតអាកាសធាតុឡានីណាតាមរដូវកាក៏ដូចជាអតិពុធនៃព្យុះဟារីខេនជូលីយ៉ាដែលបានឆក់យកជីវិតមនុស្សយ៉ាងហោចណាស់26នាក់នៅតំបន់អាមេរិកកណ្ដាលរួមជាមួយការខូចខាតធ្ងន់ធ្ងរ រដ្ឋមន្ត្រីមហាផ្ទៃវេ ਨੇ ស៊ុយអេឡាលោករ៉េមីហ្គីអូសេបាឡូសបានប្រាប់ទូរទស្សន៍ក្នុងស្រុកមួយឲ្យដឹងថារហូតមកដល់ពេលនេះមានមនុស្សចំនួន50នាក់ហើយដែលបានបាត់បង់ជីវិតហើយសាកសពដែលរកឃើញត្រូវបានប្រគល់ទៅឲ្យសេចក្តីនៀតរបស់ពុកគេប្រធានាធិបតីវេ ਨੇ ស៊ុយអេឡាលោកនីកូឡាសម៉ាដេរ៉ូបាននិយាយកັບពីដើមសប្តាហ៍នេះថាចំនួនអ្នកស្លាប់ដោយសារគ្រោះធម្មជាតិដ៏អាក្រក់បំផុតនេះតំណងជាការឡើងដល់100នាក់ក៏បញ្ជាក់ថាបាតុភូតភិជភ្លៀងវាប្រហារលើវេ ਨੇ ស៊ុយអេឡាតាម ចំណម្លាយអ្វីនោះទេប៉ុន្តែលើកនេះគឺជាក្រុមមហន្ត្រៃដ៏អាក្រក់បំផុតសម្រាប់ឆ្នាំ2022បន្ទាប់ពីកម្រិតភ្លៀងធ្លាក់ជាប្រវត្តិសាស្ត្រដែលបណ្ដាឲ្យមនុស្សរាប់សិបនាក់ផ្សេងទៀតស្លាប់ក្នុងរយៈពេលប្រមាណខែចុងក្រោយនេះ